ឯងខ្ញុំនេះឆ្ងល់ឡល់ហើយបីណាក់ម៉ែកូនយើងពីណាគេខកខ្នាតខ្លួនឯងទៅហ่าសួរខ្ញុំខ្ញុំមិនដឹងកូនកូនមកដល់ពីកាមកដល់មុនហ្នឹងប៉ាប៉ាប៉ាយើងទៅអីតោះក៏ប៉ាទៅអីអត់ទេប៉ាទៅបាច់ទឹកស្អែកូនប៉ាប៉ាព្រោះឯងអង្គុយលេងសិនណាបាទប៉ាប៉ាចឹងខ្ញុំចាំប៉ាប៉ានៅកន្លែងហ្នឹងណាកូនចាំហ្នឹងកូនប៉ាប៉ាចាំទៅរួមនៅភូមិទុយនួយឲ្យឡើងមកហោះហើយថែមទាំងម៉ាកាយេអត់ពាក់ស្បែកជើងផ្ទាត់ទេសុកចិត្តជ័យស្បែកជើងម៉ែពាក់ផ្ទាត់ក៏លុយយ៉ាងដែរ My friend សំស្រែគឺអេតាវងខិតទីចិត្តស្រីស្រីបាយជិញក្បាយអីឲ្យតែស្រីចាប់អារម្មណ៍អ្នកតែស្រីតាមួយហុំទៅផងរួមផងស្បែកជើងហុំផងគេទៀតតែហើយគេទៀតអត់ទេរួមវត្តស្បែកជើងលឺសូតែផ្លាស់ជើងផ្ទាត់ទេសុកចិត្តជ័យស្បែកជើងម៉ែពាក់ផ្ទាត់ក៏លុយយ៉ាងដែរ My friend សុកស្រែកគឺ